ឈប់យល់ច្រឡំជាមួយខ្ញុំទៀតទៅបាទនៅទីបំផុតកីឡាករដេវីតអាឡាបាបាទដែលជាខ្សែការពារឆ្នើមរបស់ក្រុមអធរីសរៀលម៉ាឌ្រីតក៏បានចេញមកបោះស្រាយហើយបាទបន្ទាប់ពីមានការរីកគុនយ៉ាងច្រើនពីសំណាក់អ្នកគាំទ្រតែកតិនជាមួយនឹងរឿងដែលគាត់បានបោះឆ្នោតឲ្យកីឡាករលីយ៉ានអាម៉េស៊ីឈរនៅលេខរៀងទី1ហើយកីឡាករខារេមបេនស៊ីម៉ាឈរនៅលេខរៀងទី2ខ្សែការពារឆ្នើមរបស់ក្រុមអធរីសរៀលម៉ាឌ្រីតគឺកីឡាករដេវីតអាឡាបាក៏បានចេញមកបោះស្រាយរឿងដែលគេបោះឆ្នោតឲ្យខ ទី1សម្រាប់អ្នកដែលជាពាន FIFA Best Men Player អស់នាយកប្រចាំឆ្នាំ2022ហើយបោះឆ្នោតឲ្យកីឡាករខារមបេនហ្ស៊ីម៉ាដែលជាមិត្តរួមក្រុមរបស់គេនៅរីយ៉ម៉ាឌ្រីតនៅចំណាត់ថ្នាក់លេខ2វិញជាការពិតខ្លាំងណាស់បងប្អូនបាទការពីយុបថ្ងៃទី28ខែកុម្ភៈឆ្នាំ2023កន្លងទៅថ្មីថ្មីនេះបាទកីឡាករលៀនមេស៊ីដែលជាខ្សែប្រយុទ្ធ ឆ្នាំរបស់ក្រុមជម្រើសជាតិអសង់ទីននិងក្រុមបារីសសែនហ្សេម៉ាន់រូបគេគឺក្រសោបបានពានរង្វាន់ FIFA Best Men Player of the Year ប្រចាំឆ្នាំ2022ហើយនៅក្នុងនោះកីឡាករ Kylian Mbappe ក៏បានជាប់ចំណាត់ថ្នាក់លេខ2ដែរហើយលេខ3គឺបានទៅលើកីឡាករ Karim Benzema ដែលជាម្ចាស់ពានមលុនដូកាលពីឆ្នាំ2022នេះបងប្អូនតាក់ទងជាមួយនឹងរឿងមួយនេះគឺមានមតិជាច្រើនបានធ្វើការរិះគន់ទៅ FIFA ដូចគ្នាបាទដែលបាន ឲ្យពៀនមួយនេះទៅកាន់កីឡាករលីអនែលមេស៊ីពីព្រោះថាពួកគេចង់ឃើញកីឡាករកីរ៉េមបេនហ្ស៊ីម៉ាទទួលបានពៀន FIFA Best Men Player of the Year ក្នុងឆ្នាំ2022តែម្ដងដោយកីឡាករកីរ៉េមបេនហ្ស៊ីម៉ាក៏បានធ្វើច្រើនដែរ បាទទាំងពានរង្វាន់ FIFA Club World Cup ទាំងពានរង្វាន់ផ្សេងៗទាំងពានរង្វាន់ La Liga បាទទាំងពានរង្វាន់បាទឯកតាអាចបកុលបាទនោះគឺពានរង្វាន់ Barcelona ប៉ុន្តែគាត់បែរជាបានត្រឹមតែលេខ3តែប៉ុណ្ណោះអញ្ចឹងហើយទៅធ្វើឲ្យមានអ្នករីកគុណជុំវិញពិភពលោកបាទធ្វើការរីកគុណទៅកាន់ FIFA បាទតាក់ទងជាមួយនឹងរឿងមួយនេះដោយឡែកបើយើងក៏លើកទៅមើលខ្សែការពីឆ្នាំរបស់ក្រុម Atletico Madrid គឺកីឡាករ David Alaba គាត់មិនបានបោះឆ្នោតឲ្យកីឡាករ Karim Benzema ឆ្នោតរីកទី1ទេដោយលេខ1នោះគឺគាត់បោះឲ្យកីឡាករ Lionel Messi បាទលេខ គឺកីឡាករខ្រេមប៊ិនស៊ីម៉ាហើយ3នោះគឺខីលៀនអេមបាបេបាទដៃជាខ្សែប្រយុទ្ធរបស់ក្រុមចម្រើសជាតិបារាំងដូច្នេះហើយទៅធ្វើឲ្យអ្នកគ្រប់ត្ររបស់ក្រុមអត្រីសរេម៉ាត្រីនេះមានការខឹងសម្បាបាទមានការដេញកីឡាករដេវីតអាឡាបាចាញ់ពីក្លឹបបាទក៏ជាទឹកដីបេនណាប៊ូនេះតែម្ដងដូចស្អីដូចស្អតែកីឡាករលីអ៊នមេស៊ីគាត់គឺជាកីឡាអតីតកីឡាករមួយរូបរបស់ក្រុមណេមមនអ៊ីស៊ីបាសេរូណា ហើយបាទជាគូប្រជែងដ៏ធំរបស់ក្រុមអូទ្រីសរីយ៉៍ម៉ាត្រីននឹងឯងបាទត្រូវធ្វើឲ្យអ្នកគ្រប់ត្រួតរបស់រីយ៉៍ម៉ាត្រីនខឹងសម្ដាទៅលើបាកីឡាករដេវីតអាឡាបាយ៉ាងណាមិនបតបពីផ្ទុះការរីគុណទៅលើរូបគាត់នៅពេលនេះកីឡាករដេវីតអាឡាបាក៏បានចេញមកបាទដាក់បង្ហោះទៅលើ Story របស់គាត់យ៉ាងដូចនេះថាតាទៅនឹងពាន FIFA គឺក្រុមចម្រើសជាតិអូទ្រីសទាំងមូលបានបោះចណោតឲ្យខ្ញុំជាប្រធានក្រុមរួម គឺមិនមិនតែខ្ញុំម្នាក់នោះទេក្រុមគណនៅក្នុងក្រុមគឺអាចបោះចំណត់បានហើយនេះគឺជាអ្វីដែលបានសម្រាប់អ្នកក្រុមគ្នាដឹងហើយថាខ្ញុំកោតសរសើរក ੍ਰ េមម៉ែនស៊ីម៉ាប៉ុណានឹងការលេងរបស់គេផងដែរហើយខ្ញុំជ្រៀររឿយគឺតែងតែនិយាយថាក ੍ਰ េមម៉ែនស៊ីម៉ាជាខ្សែប្រយុទ្ធឆ្នើមបំផុតនៅលើពិភពលោកគឺគ្មានអ្វីសង្ស័យនោះទេបាទនេះគឺជាការបកស្រាយរបស់កីឡាករដាវីនអាឡាបាអញ្ចឹងបានន័យថាមិនមែនជាគាត់អឺមិនជាការសម្រាប់ចាត់តែគាត់ម្នាក់ឯងទេគឺក្រុមជំនឿចិត្តអូទ្រីសទាំងមូលតែម្ដងដែលឲ្យគាត់បោះច អឺលៀនអីមស៊ីឈើលើរឿងទី1ហើយប៊ិនសេម៉ាឈើលើរឿងទី2គាត់ក៏បានមកចេះដែរថាគាត់តែងតែសរសើរបាទតែងតែចូលចិត្តបាទអំពីការលេងរបស់កីឡាករក្រេមប៊ិនសេម៉ាហើយតែងតែចាត់ទុកថាកីឡាករក្រេមប៊ិនសេម៉ាគឺជាកីឡាករដែលល្អជាងគេនៅលើពិភពលោកបាទអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាកម្មវិធីមួយនេះរបស់ខ្ញុំបាទមានគុណបាឡាស៊ីពីក្រមការញៀនក្រ ான் ស្ព័តជួបគ្នានៅកម្មវិធីកីឡាក្រោយក្រោយទៀត